บ้าสุดเลยเนี่ยอ๋อคันนี้บ้าบ้าคัมแบ็กจะมวยหนึ่งการนำบอลเลยตัวโบเด้บ้าเฮ้ยยังไงดีอ่ะใครดับปีใครสนุกปะเจรองยูเมนเต้นไอ้มินมาลามาเลยตัวเจี๊ยดตัวก้อเฮ้ยสมานแต่จะล้ำโจตูตัวก้อแต่ว่าล้างเลยตัวโบเด้ซะตัวเจี๊ยดตัวเจี๊ยดเมนเต้นนะโอ้บ้านี้สเปย์บ้าสเปย์เมินฉันน้ำมินមានដោះជាផ្កាអូជ្រូកផ្កាអស់ហើយនេះគ្រាប់អូនេះអ្នកម្ដាយឃើញគ្រាប់ស្វៃនេះគ្រាប់ស្វៃចឹងហ៎បាទដាំស្វៃអេដមីនដាំស្វៃយកពូជបាទពោះខ្យល់តែងគ្រាប់គេយើងមានតែຕົកពូជស្វៃខ្លួនឯងអានេះសាស្វៃតែងគេបាទកុំច្រឡំຕົកខ្លួនឯងបាទវាអត់បានច្រើនចឹងຕົកខ្លួនឯងបាទຕົកពូជមើលលេងណាមិនຕົកដាំទេຕົកមើលលេងតាអូអាកូនស្បៃកូនស្បៃបាទអានោះកូនតគុណអូកូនតគុណនេះបាទយើងប្រើបច្ចេកទេសកាត់សបកកង់ពុតចូលគ្នាបន្ទាប់មកយើងដាក់ដីក្នុងនឹងឲ្យពេញយើងដាំយកតែម្ដងបាទពេលណាចង់ដាំស្រួលទេបាទស្រួលតែប៉ុណ្ណោះបាទស្រួលនោះស្រួលនិយាយមិនចេញតែម្ដងអត់មានឡើងអើយឡើងវត្តនីតែម្ដងអានោះក្រូចក្រូចនេះដាំចិត្តតាំងពីអត់មានកើតមកឥឡូវអត់មានធំហើយទៅឃើញព្រោះវាទៅដាំបាទព្រោះទៅដាំអញ្ចឹងទៅឃើញអត់មានទៅធំដែរអូអានេះម្ទេសនេះដាំຕົកមើលទេបាទអត់មានផ្លែទេមានតែមៀចមានតែមៀចទេអត់មានផ្លែនេះឡាយ2 3មិនដឹងអានេះដើមបទៀលអូដើមបទៀលដើមបទៀលមកមិនដឹងស្អីទេបទៀលពូជផ្ទះលើរបោនេះបាទវាត្រជាក់ពេកវាចូលចិត្តភ្ជូកវាកក់ក្ដៅអញ្ចឹងវាចូលគ្នាអត់លេងតែម្ដងអាពួកនេះដេកអុកគ្នាអត់ទាន់ងើបសោះមកឡើងញឹកបាញ់ហ្នឹងមក